សូមចំណាំពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ពរឲ្យនេះជាគុណសិស្សវត្តពជាដែលបួសនៅថ្ងៃខាងមុខថ្ងៃកឋិនខាងមុខថ្ងៃទី1ទី2ពរហើយបងសិតតែមកសិក្សានៅវត្តពជាយើងនេះដើម្បីបានជាចំណេះដឹងតទៅខាងមុខទៀតដូច្នេះហើយធម៌ភាពនឹងសភាបងអូនមួយគាត់មកពីភូមិណាឃុំណាក៏ឥឡូវនេះស្មើនឹងសភាឥឡូវនេះបងអូនឈ្មោះអីមកឈ្មោះអីឥឡូវឈ្មោះភូមិឈ្មោះក្នុងជីចកំណើតត្មងពេញឈ្មោះអីកណាឈ្មោះភូមិតែតកូលគេតកូល30ភូមិបាទភូមិអាយុប៉ុន្មានណាឥឡូវអាយុ14ឆ្នាំហើយមកបួសក្នុងវត្តកាយាអាយុ14ឆ្នាំហើយនៅភូមិណាទៅនៅភូមិចំថ្នាញហើយដែលឃុំទីពោស្រុកសន្ទុកខេត្តកំពង់ធំហើយស្រុកសន្ទុកខេត្តកំពង់ធំដែលមានសទ្ធាជ្រះថ្លាមកសិក្សារៀននៅវត្តកាយាហើយមកធ្វើគុណសិស្សបានរយៈពេលប៉ុន្មានហើយចាំអត់ចាំទេហាត់1ឆ្នាំហើយដល់ពេលមកធ្វើគុណសិស្សរៀនថ្នាក់ទីប៉ុន្មានចូលថ្នាក់ទីមត្តេយ្យថ្នាក់ទី1ហ្នឹងគឺក្នុងពុទ្ធកៈបឋមសិក្សាវត្តកាយាថ្នាក់ទី1ស្មើនឹងថ្នាក់ទី4មកសក់តែក្នុងពុទ្ធកៈហ្នឹងគេហៅថាថ្នាក់ទី1បាទថ្នាក់ទី1នេះគាត់បានចេញមកពីខាងភូមិជាំថ្នាញឃុំទីពោស្រុកសន្ទុកខេត្តកំពង់ធំអញ្ចឹងហ៎ណាហ្នឹងហើយគាត់អាយុប៉ុន្មានអាយុមិញ14អាយុ14ហើយឪពុកម្ដាយនៅទេនៅរស់ទាំងអស់ហើយឥឡូវគាត់មកពបួសដែរមកហើយមានសទ្ធាមិនចង់បួសហ្នឹងចង់មកដើម្បីសិក្សារៀនសូត្រណាបួសដើម្បីរៀនសូត្រណាមិនបួសដើម្បីអីទេគឺបួសដើម្បីរៀនសូត្រនឹងនេះហើយនឹងជួបគុណសិស្សម្នាក់ទៀតព្រោះឥឡូវនេះគុណសិស្សបន្តឥឡូវឈ្មោះអីគេឈ្មោះឌីតែក្នុងសម្ពុំចែកកំណើតឈ្មោះយីឈ្មោះសន់មែនទេឈ្មោះយីឈ្មោះចែកកំណើតណាសៅណៃសន់ឈ្មោះគេពេញសៅណៃសន់បងហើយនៅភូមិអីគេទៅចំថ្នាញដែរចំថ្នាញ2នាក់ណាចំថ្នាញ2នាក់មកសិក្សារៀនសូត្រវត្តកាយាឥឡូវយុប៉ុន្មានហើយឥឡូវអាយុ13ឆ្នាំក្រោមមុនម្នាក់ក្រោមមុនម្នាក់គាត់អាយុ13ឆ្នាំហើយគាត់មានសទ្ធាជ្រះថ្លាដើម្បីបួសក្នុងវត្តកាយាដោយសារតែវត្តកាយាមានការបើកសាលាអញ្ចឹងតែគាត់បួសដើម្បីរៀនសូត្រអញ្ចឹងមែនទេកណាចឹងរៀនសូត្រហើយឪពុកម្ដាយគាត់មកដែរគាត់នៅទាំងអស់ហើយនៅរស់ទាំងអស់ហើយកណាចឹងឪពុកម្ដាយគាត់គឺនៅរស់ទាំងអស់គាត់ឥឡូវនេះគាត់បានបួសជាសាមណេរក្នុងថ្ងៃស្អែកខាងស្អែកនេះហើយបងអញ្ចឹងសូមជួបគុណសិស្សម្នាក់ទៀតបងសូមចាំបងនេះគុណសិស្សម្នាក់ទៀតបងទីម៉ានទី3ណានៅបងឈ្មោះអីគេបងឈ្មោះគូគួនណាគួនទៀតណាមិនគួត្រកួនណាចឹងអាយុប៉ុន្មានហើយគួន13ឆ្នាំបងមកហើយនៅភូមិអីដែរចំថ្នាញដែរនៅភូមិចំថ្នាញដែរអញ្ចឹងចំថ្នាញដូចជា3នាក់ហើយបង3នាក់មកជាមួយគ្នាភូមិថ្នាញឃុំទីពោស្រុកសន្ទុកខេត្តកំពង់ធំអញ្ចឹងនៅឆ្ងាយណាពីវត្តចឹងទៅហើយគោលបំណងấyបានចង់បួសហើយនៅក្នុងវត្តចឹងសិក្សារៀនសូត្របានសិក្សារៀនសូត្រដោយសារវត្តកាយាហ្នឹងដោយវិជ្ជាញាតិញោមខាងដើមចឹងគឺមានការបើកសាលាហើយទទួលគុណសិស្សគ្រប់ពេលគ្រប់វេលាឲ្យទៅទោះគុណសិស្សអត់ទីពឹងក្តីមានទីពឹងក្តីដោយគិតថាកូននៅផ្ទះអត់បានសិក្សារៀនសូត្រអីចឹងទៅអាចមកពីជូនឬក៏មកឲ្យបាននៅវត្តកាយាបានក៏ឲ្យបានមកនៅវត្តកាយាដើម្បីសិក្សារៀនសូត្របន្តទៀតក៏ដើម្បីសិក្សាទៀតក៏ដូច្នេះសូមអរគុណតែប៉ុណ្ណឹងហើយសូមជួបគុណសិស្សម្នាក់ទៀតបងឥឡូវនេះមកជួប
mình sợ mùi tiết vào mùi tiết hay mới tới quạt tiếng khmer những môn lời này bọn mua cái bọn chẳng tì dây tí tông chăn tì chú không chả cả lại cái tông chăn tì bỏ hay ai dụ mà nói tông chăn tì mình đọc mình đọc năm bỏ thì này phun nà đấy phun cho hai tiền cho hai ngàn buồn ngã nữa còn buồn ngã rồi thì mình chặt mắt trong bùa nó chẳng xa chẳng gì chẳng sắc xa đến sớt trong sắc xa đến sớt mà trong sắc toàn bùa không trong sắcต่อไปเปลี่ยนสมองจะฟ้องจังสักนะไปบัวเตยดำใบเรียนโซดนะใบคำปรังเรียนโซดยืงออกบานในสลานั่งออกบานในมาสอนนั่งออกบานศึกษาเรียนโซดกันมีเทียนนั่งศึกษาเรียนโซดทางในปุตตะทางพุทธศาสนาในพุทธศาสนาพอมิชเน่โอนตุ่มมีแต่อายุตับมูชนำพอมิชเน่เอาแต่เป็นนั่งก็จะมือจูบบรรทอเตียดก็พอจะนำพออะไรนี่โอนเนี่ยเตียดก็โอนเนี่ยเตียดได้ก่อนเดี๋ยวนอนจังบุได้แต่ก่อนในตีนาพออะไรนี่โอนช่วยกี่บ่ช่วยตุลาไอ้เกตุลาดาตุลาพอในพุ่มนาได้คุมกระเยียสกสังตกแคดกับพุ่งทอมคุมกระเยียพอในพุ่มสุภะมังกรพอพุ่มกับมังกรเนื้อชอบบอนพอพุ่มกับมังกรพุ่มกระเยียสกสังตกนั้นคือในชอบบอนอะไรแต่พอไอ้มูลเหตุไอ้แบบจังเธอคนสัตว์โลกนั้นจังบัวศึกษาเรียนโซดจังบัวศึกษาเรียนโซดทำไมศึกษาเรียนโซดจังกับบัวศึกษาเรียนโซดนั้นคืออัดบัวเตพออัดบัวเตคือเนี่ยได้บัวคือบัวนั้นคือทำไมศึกษาเรียนโซดเกลียดโยจำแนกดังมันต่อtừ ngày khang một tiết tục pra còn ao tháo từ chaเราไปจากtừอดแจซอดเรียนอดบานโซดจังtừพอในชนิดปนตุลาพอในภูมิสกรรมกลให้ปมได้ในไหนบ่ไม่ย้อมในกระเจียไปย้อมในตะแก้วให้เจาะมาได้ปมในจมูกที่นี่ได้สลับปกสลับปกตาเนื้อใหม่chẳng dừng buồn ní là mấy tìm mũi xong con phục thì cột bàn sập xuống bật bong bị lục này có như con tí pi con bìa phục có sợ con bìa phục bàn tay này bàn tay nó cứ cột những cả lục bạ đây sang miền thôn thiên ấy tê bỏ sang miền thôn thiên cứ cột bàn bị chung con màu xa đến sôi không vọt vào qua lời đi con sợ tí mà nó tí vào mũi á mũi hayโอนมินชมูให้ได้โอนชมูใจรัตนายี่ชมูรู้นะมันใจแหละตักนะใจรัตนายังกดชมูใจรัตนาอายุมานะใจรัตนาไม่ถ้าเรียอยู่ประมาณ10 ปีเลย10 ปีตรงเป็นนั่งบ่ตรง10 ปีให้นึกคุมไปเต๋อคุมไปจีใบคุมทบายคุมกระเยียยังไงกระเยียสมต้องใครกับผมท่อมบอกแล้วก็ในคุมกระเยียได้แต่อะไรนี่ในคุมกระเยียปีเนี่ยไอ้บอกปีเนี่ยไอ้ก่อนไอ้ปันจังบัวสองคนไม่กอดคำจำมาพิตุยสองคนทีมกอดบัวทีมมุ้ยสองคนได้ทีปีนำใบศึกษาเรียนโซดนะนำใบศึกษาเรียนโซดจังกอดบัวนี้ทีมุ้ยนำใบสองคนเอาปุ่มมาได้แต่กอดคำใบติดจำไทยซาตามพิตุยก่อนมีสกัดในกระลึกดังคนนำใบดังคนกอดบ้านคือเยอะอย่างนี้คือเยอะบัวเรียนโซดไอ้บัวบ้านไอ้คือนอยปุ่มมาได้ทั่วสกัดละอมเปิดละอนั่นไงให้ทาสองคนน้อยบ่ให้ทาสองคนให้กรมประตะเกาะตั้งใจนั่งสองคนก่อไตเมื่อนู้บุสองคนไตไม่เตยเอาบุเตยดังสองคนนะเตะบุเตยสองคนที่มุสองคนนั่งคือแล้วใบดักนองก็ได้บ้านทั่วในอำเภอละออำเภอกุศลพอช่างก็ปัจเจละออมันเต้นพอจังไตจูบคนสะมันต่อเทียดพอจ้ะนี่ตูจิงเกย์เมื่อกระดาษปองไหมแต่ปองช่วยนะตัดทั่วแม่นี่ตัดเมงหัวไอ้หัวชั่วโมงเกตัดเมงหัวว่าแม่ตัดทั่วได้มาเดี๋ยวชั่วโมงรู้ไอ้ยัดจำจ้ะ
អត់ច្បាស់ហើយអាយុម៉ានហើយ អាយុមួយឆ្នាំ មួយឆ្នាំហ៎មួយឆ្នាំហ្នឹងប៉ុណ្ណឹងអាយុគាត់បើតាមសភៅចិត្តកំណើតហ្នឹងគឺ7ឆ្នាំហើយអាយុនេះហ៎7ឆ្នាំហើយគាត់នៅភូមិគជាភូមិគជាសួនទុកខេត្តកំពង់ធំកូនហ្នឹងណាហើយមិនចឹងបួស ចាំបួសសងគុណម៉ែ គេចាសងគុណម៉ែទេណោះមិនសងគុណម៉ែដើម្បីសងគុណម៉ែគឺត្រូវធ្វើម៉េចត្រូវការ រៀនសូត្រ សិក្សារៀនសូត្រដើម្បីសងគុណម្ដាយមិនបួសមកដើម្បីលេងដើម្បីអីណាអត់ទេណាឃើញណាគឺបួសមកដើម្បីសិក្សារៀនសូត្រត្រៀមយកចំណេះដឹងហើយជាពិសេសសាលាវត្តកាយាគឺមានការបើកសាលាអញ្ចឹងទៅទទួលក៏បួសសានេះឲ្យទទួលគុណសិស្សក៏ទទួលទៀតបើញាតិញោមបានមានគុណសិស្សអីចង់មកបួសក្នុងឲ្យបានសិក្សារៀនសូត្រនៅក្នុងវត្តកាយាគឺអាចថាមកផ្ញើនឹងអាត្មាភាពបានក៏ផ្ទាល់មកជួបនឹងអាត្មាភាពមកអាត្មាភាពនឹងបើបានយកគាត់មកគឺសូមសម្ពឹងចិត្តកំណត់គាត់ផងក៏សម្ពឹងចិត្តកំណត់គាត់ផងហើយចុះឈ្មោះចូលរៀនគឺនៅគុណសិននេះគឺឲ្យចូលរៀនតែដល់ពេលបួសហើយនៅទៅចូលរៀនទៀតក៏ឲ្យចូលរៀនសិនជាញោមនៅទីកន្លែងណាចិត្តឆ្ងាយអញ្ចឹងមានកូនមងគោបំណងកូនព្រាឬក៏ខ្វះខាតអីឬកូននឹងមិនមកអីហ្នឹងគឺយើងអាចគាត់អត់បានសិក្សារៀនសូត្រនៅជាគូហោះហ្នឹងគឺឲ្យគាត់មកបួសនៅក្នុងទីនេះបានពួកអីសាលាយើងបើកទទួលគ្រប់គ្នាក៏មិនប្រកាន់ភេទមិនប្រកាន់អីទេបងចឹងឥឡូវនេះយើងអាត្មាភាពបានសម្ភាសពួកគាត់រួចហើយក៏សូមជូនពរញាតិញោមប្រស័យទាំងអស់ក៏បើសិនជាបានចេញមកក៏ជួយមកបបួសពួកគាត់ចឹងតែនៅទីតាំងគឺនៅភូមិសុភមង្គលឃុំកាយាស្រុកសន្ទុកខេត្តកំពង់របស់យើងហើយពុទ្ធសាសនាទាំងអស់នេះគឺនៅបួសនៅថ្ងៃទី1ខែទី2ខែវិច្ឆិកាយើងនេះគឺខាត់ស្អែកនឹងកាន់ស្អែកនេះហើយបងថ្ងៃទី1ទី2ស្អែកហ្នឹងគឺសូត្រមន្តបបួសហើយខាន់ស្អែកហ្នឹងគឺដង្ហែបបួសជាមួយអង្គកឋិនទានវត្តកាយាផងដែរបងសូមញាតិញោមជ្រះថ្លាអនុមោទនា